បាទជំរាបសួរសំណប់បេះដូងបាទខ្ញុំហាឆនម្ចាស់កសិដ្ឋាន400ហើយសូមធ្វើវីដេអូចែករំលែកជូនអំពីពូជមន់ពងច្រើនបំផុតមួយឆ្នាំ300គ្រាប់ជាងហើយសឹងតាមេមួយមួយថ្ងៃពងមួយចូលពងពីរក៏មានដែរបងណាបាទហើយខ្ញុំនិយាយថាពងមួយពងពីរពេលខ្លះអឺវាពងនៅពេលល្ងាចយើងអត់បានរើសណាយើងអត់បានរើសអញ្ចឹងយើងរើសតែពេលអឺព្រឹកម៉ោង11 12ហើយយើងរើសម៉ោង2ម៉ោង3ចុងក្រោយវាពងពេលល្ងាចហើយនឹងពេលស្មានហ្នឹងទៀតឃើញទេ ចឹងប្រភេទពូជលេខនណាបងលេខននេះមានកូនលក់បងថ្ងៃហ្នឹងចេញទៅ2ឈុត3ឈុតដែរពូជលេខនណានេះបងមកពងវានេះមានវាមកពងនេះមេ5មេ6មកវាពងហើយសឹងតែមកមេមួយពងមួយហើយមេខ្លះពង2ក៏មានដែរណានេះឃើញទេពងវាធំធំណាខ្ញុំចាប់ឲ្យមើលចាស់នេះឃើញទេឃើញឃើញពងធំហ៎បាទធំហ៎ហើយពេលញាស់កូនមកក៏រៀងធំដែរនេះបងមើលមើលមើលបាគេនេះណាមើលបាគេណារៀងគេណាមើលផែនបងទិញពូជបងមើលមេផែននេះចឹងណាមើលមេផែនណា ណ៎ខាងនោះក៏ចឹងដែរបងមើលឃើញទេនៅបាពូប្រចាំត្រង់បងបាទស្រឡាញ់ចូលចិត្តកុំភ្លេច chat សួរបានណាអឺយើងមានកូនលក់ហ៎បងមេបាយថ្លៃតិចបងយកកូនបាទណែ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 